សូមថ្វាយបង្គំព្រះតេរានតេរៈគ្រប់ព្រះអង្គច្រើនពរពុទ្ធបរិស័ទទាំងអស់ក្នុងថ្ងៃនេះខ្ញុំកណាសមាភិបនឹងយកប្រធានបទមួយអញ្ញាពីជំងឺ stress ដោយសារមានបងប្អូនយើងច្រើនបានmessage មកសួរជួបនឹងក៏សួរច្រើនអីចឹងក៏លើកយកប្រធានបទនឹងតាមចំណេះចេះដឹងដែលអាអាចធ្វើទៅបានអាសូមបើកមើល live តិចបងសម័យបច្ចុប្បន្ននេះមនុស្សមានបច្ចេកវិទ្យានឹងទំនើបមានទ្រព្យសម្បត្តិនឹងក៏លមមរស់ប៉ុន្តែមានបញ្ហារឿងផ្លូវចិត្តនឹងក៏ច្រើនដែរខ្ញុំកណាថ្ងៃនឹងជួបបញ្ហាច្រើនមែនតែនវាបញ្ហាមួយបញ្ហាគូសាបញ្ហាការងារបញ្ហារឿងលុយកាក់អីចឹងទៅទៀតទៅក៏មានច្រើនអញ្ចឹងរឿងជំងឺ stress នេះវាជារឿងរបស់មនុស្សម្នាក់ម្នាក់គ្រប់គ្នាទាំងអស់បើអ្នកណាមានការទទួលខុសត្រូវច្រើនសម្ពាធការងារខ្លាំងទៅក៏ជំងឺ stress នឹងវាជន់កយើងខ្លាំងហើយបើអ្នកនឹងមិនបានអប់រំចិត្តឲ្យបានរឹងមាំទៀតអានឹងវាជន់កយើងមកថាការងារច្រើនវាការងារច្រើនហើយអាមុខស្មុគស្មាញក្នុងចិត្តនេះវាធ្វើឲ្យយើងកាន់តែមានបញ្ហាជាមួយនឹងជំងឺ stress នេះវាជាប្រតិកម្មផ្លូវចិត្តរបស់យើងប្រតិកម្មផ្នែកអារម្មណ៍តាមភាសាមនុស្សលោកថ្ងៃនេះចំពោះតម្រូវការនិងចំពោះការគម្រាមកំហែងផ្សេងផ្សេងនៅក្នុងជីវិតហ្នឹងអញ្ចឹងបើសិនជាតម្រូវការនឹងវាខ្ពស់ហើយយើងមិនអាចបំពេញតម្រូវការនឹងបានឧទាហរណ៍ថាពេលវេលាវាគៀកពេកត្រូវធ្វើឲ្យតន់ហើយយើងធ្វើមិនតន់យើងស្ទះផ្លូវអីចឹងវា stress ហ្នឹងវា toxic អញ្ចឹងប្រតិកម្មផ្នែកផ្លូវចិត្តចំពោះរឿងរ៉ាវខាងក្រៅដែលយើងមិនអាចបំពេញបានហ្នឹងវាជានិយមន័យនៃ stress ហើយនៅក្នុងពុទ្ធសាសនាហ្នឹងគេហៅថាបាបมันមានន័យថាយើងមិនចេះអត់ធន់មិនចេះខន្តីហើយវាយើងស្មានថាបាបនឹងទៅកាប់ទៅចាក់គេអាហ្នឹងបាបព្រោះកាប់ចាក់ផ្សេងហ្នឹងបើណាបាបមួយទៅតាមផ្លូវចិត្តណែទ្រាំបានណាអាហ្នឹងក៏បាបដែរហើយតែធ្វើឲ្យយើងពិបាកstress វាអាចមានវាអាច stress ល្អវាអាច stress មិនល្អអញ្ចឹងដែរវាមានអញ្ចឹងដែរដូចទីភ័យបារម្ភរឿងធ្វើ presentation ឲ្យគ្រូយ៉ាងហេតុអញ្ចឹងយើងចាប់ផ្ដើមផឹងអាហ្នឹង stress ល្អដែរឬក៏ថាចិត្តដល់ថ្ងៃត្រូវ submit assignment មិនឲ្យគ្រូអញ្ចឹងយើងអូផឹងធ្វើការភ័យអាហ្នឹងបើវាមករយៈពេលខ្លីអីមិនជាអីប្រមាណទេប៉ុន្តែ
អា stress អា stress អាក្រក់ហ្នឹងវាអាចធ្វើឲ្យជីវិតរបស់យើងហ្នឹងអាប់អួរខ្លាំងណាស់ឧទាហរណ៍ថាយឺតពេលសំភារភ័យស្លន់ស្លោឬក៏ថាភ្លេចយកអាសាញ់មិនឲ្យគ្រូអញ្ចឹងបន្ទោសខ្លួនឯងមួម៉ៅក្តៅហាយ stress យកបណ្ដោយមូលហេតុនាំឲ្យ stress ហ្នឹងវាអាចតកតងនឹងដូចថារឿងយើងភ័យខ្លាចឧទាហរណ៍ថាបើកូនសិស្សវិញទៅថ្នាក់វិញភ័យដល់គ្រូហៅឯងហៅអញហើយមើលទៅអញ្ចឹងញ័រអស់ហើយបើទៅធ្វើការធ្វើងារទេភ័យមើលទៅមេស្ដីអស់ហើយឬក៏ថាមើលទៅអញមានបញ្ហានៅកន្លែងធ្វើការអីចឹងអាហ្នឹងវានាំឲ្យកើតជំងឺកើត stress ដែរឬក៏ថាយើងវាប្រញាប់ប្រញាល់តក់កហល់យើងខកចិត្តដូចថាយើងមិនធ្វើអីហើយវាមិនបានដូចយើងចង់អង់គ្លេសហៅ frustration ចង់ហើយវាមិនបានមូម៉ៅវា stress ហ่ะអាហ្នឹងក៏វាជាហេតុនាំឲ្យ stress មួយដែរហើយ pressure សម្ពាធការងារវាធ្ងន់ពេកយើងកាន់ក្រុមហ៊ុន3 4 5ម្នាក់ឯងមើលខុសត្រូវមនុស្ស1000នាក់ហើយយើងអត់បាន manage ហើយបានធ្វើត្រូវដូចជុងវា overwhelm អង់គ្លេសនិយាយថាម៉េចវាធ្វើធ្ងន់កដុកហ្មងស្មឹកស្មឹកយើងទទួលយកអត់បានហើយនឹងចំនួន conflict ក៏នាំឲ្យមានជំងឺ stress ដែរឆ្លោះគ្នាក្នុងគ្រួសារកន្លែងធ្វើការមិត្តភ័ក្តិកូនចៅអីចឹងឆ្លោះគ្នាទៅក៏យើងកើតជំងឺ stress ដែរអាហ្នឹងមូលហេតុមានច្រើនទៅទៀតឧទាហរណ៍ថាកូនសិស្សនឹងគេឌឺដងទៅឈឺឌឺដងអញ្ចឹងអានឹងកើតជំងឺ stress ដែរឈឺឌឺដងតាមអនឡាញ Facebook អី troll អីហ្នឹងអញ្ចឹងគ្នាក៏នាំឲ្យកើតជំងឺឬក៏ធ្វើការងារខ្លាំងពេកឬក៏បាត់បង់ការងារមានបញ្ហាទំនាក់ទំនងភរិយាស្វាមីលែងលះគ្នាមានអ្នកណាមួយស្លាប់នៅក្នុងគ្រួសារនឹងការងារសាលាពិបាកស្មុគស្មាញច្រើនពេកឬក៏ schedule នឹងបើនិយាយពីកាលវិភាគធ្វើការនឹងវល់ហ្មងមិនណែនក្តន់អត់មានពេលសម្រាកសោះអានឹងក៏នាំឲ្យ stress ដែរឬក៏ថាភ័យខ្លាចខ្លាចចោលខ្លាចនេះមកធ្វើបាបខ្លាចចុះខ្លាចឡើងអារម្មណ៍ភ័យខ្លាចនឹងក៏នាំឲ្យកើត stress ដែរឬក៏អ្នកខ្លះទៀតគឺជីវិតនឹងវាគ្មានន័យគ្មានខ្លឹមសាររស់ដើម្បីទាំងដកទាំងហើមអាហ្នឹងក៏នាំឲ្យ stress ដែរឬក៏អ្នកខ្លះទៀតរៀបការថ្មីទៅនៅផ្ទះខាងប្តីឬខាងម៉ែក្មេកអីចឹងក៏ជាអាចបញ្ហាមានសភាពភ័យខ្លាចចំពោះសាច់ថ្លៃនឹងក៏អាចនាំឲ្យ stress ដែរនឹងជំងឺភ័យបារម្ភរឿងជំងឺផ្លូវតខ្លួននឹងហើយនឹងផ្នែកខាងលុយកាក់សេដ្ឋកិច្ចនឹងក៏ជាហេតុនាំឲ្យកើតជំងឺ stress ច្រើនដែរហើយរឿងដេកមិនលក់ក៏នាំឲ្យរឿង stress នឹងដែរភ័យព្រួយបារម្ភ
ភាពឯកាក៏នាំឲ្យកើតជំងឺ stress ហើយសោកសៅហូបញ៉ៃញ៉ៃពេកហ្នឹងក៏នាំឲ្យមានបញ្ហាដែរព្រោះថ្ងៃហ្នឹងវាសម្បូរជាតិគីមីហើយហូបតប្រេះតប្រដាស់ហូបច្រើនពេកហ្នឹងក៏បញ្ហាដែរអញ្ចឹងកុំសូវហូបពេកហើយបរិស្ថានជុំវិញហ្នឹងវាស្មុគវាស្មាញវាញ៉ៃញ៉ៃក៏អាចនាំឲ្យ stress ដែរអញ្ចឹងបានសំខាន់រៀបចំកន្លែងស្នាក់នៅផ្ទះសម្បែងឲ្យបានល្អកន្លែងធ្វើការអីហ្នឹងហើយបើយើងម្យ៉ាងទៀតនៅជាមួយមនុស្សដែល stress យើងគង់មុនក្រោយអាចឆ្លងអាជំងឺ stress ហ្នឹងមកយើងមនុស្សដែលជួចចិត្តឬនាំរឿងក្តៅក្រហាយប្រមូលរឿងស្មុគស្មាញមកនិយាយប្រាប់ចុះឡើងទៅយើងវាឆ្លងអា stress ហ្នឹងទៅដែរឬក៏មានកន្លែងហ្នឹងមានគេធ្វើបាបមានគេចំនួនអីនឹងគ្នានឹងក៏អាចនាំឲ្យមានបញ្ហាដែរបើនៅកន្លែងធ្វើការងារវិញមានបញ្ហាដែរឧទាហរណ៍ថាបើcoworker អ្នកសហការីធ្វើការងារនឹងឆ្លោះគ្នាចំណែនគ្នាបែកបាក់គ្នាហើយមេនឹងមិនបានយកចិត្តទុកដាក់មើលគាំពៀផ្លូវចិត្តបោះកូនចៅបានធ្វើទៅក៏ប៉ះពាល់សតិអារម្មណ៍ដល់កូនចៅនៅខាងក្រោមដែរជួនកាលដាក់ការងារឲ្យធ្វើមិនបានប្រាប់ពយល់ណែនាំឲ្យច្បាស់លាស់ដល់ខុសស្ដីឲ្យវាប៉ះពាល់សតិអារម្មណ៍របស់employee នឹងអ្នកធ្វើការងារនឹងឬក៏ថាធ្វើការងារបានប្រាក់ខែតិចពេកក៏ប៉ះពាល់សតិអារម្មណ៍ដែរកើតជំងឺ stress ដល់កូនចៅនៅខាងក្រោមដែរការងារយូរពេកការងារច្រើនពេកអូថែមខ្លាំងពេកក៏នាំឲ្យ stress ដែរប៉ុន្តែថាជាតម្រូវការផ្នែកសេដ្ឋកិច្ចក៏យើងចេះតែធ្វើការ overtime អញ្ចឹងនៅជប៉ុនមានបញ្ហារឿងម្នាក់ធ្វើការងារ overtime ខ្លាំងពេករហូតដល់អ្នកខ្លះដេកចេញពីក្រុមហ៊ុនមកដួលហ្មងដួលមិនមែនស្លាប់មិនមែនស្លាប់ទេគឺថាដួលដោយសារអស់កម្លាំងហ្នឹងហ្មងដេកនៅផ្លូវហ្នឹងហ្មងរហូតដល់រដ្ឋាភិបាលជប៉ុនសប្ដងៃកំហិតលែងឲ្យក្រុមហ៊ុនហ្នឹងដាក់អាការងារហួសម៉ោងហ្នឹងច្រើនពេកពីព្រោះoverwork ជាមូលហេតុចម្បងនាំឲ្យមានការសម្លាប់ខ្លួននៅប្រទេសជប៉ុនហ្នឹងខ្លាំងមែនតើចឹងខ្ញុំគេចង់លើកពីសញ្ញាសម្គាល់ដែលធ្វើដែលយើងដឹងថាមនុស្សនឹងអាចកើតជំងឺ stress នឹងទី1អាចគេងមិនសូវលក់អាចឈឺសាច់ដុំតឹងណែនឈឺក្បាលហើយហូបអាហារទៅវាដូចថាវាអត់រំលាយអាហារធម្មតាហ្នឹងវាយើងគិតមើលអាជំងឺផ្លូវចិត្ត stress ហ្នឹងប៉ុន្តែវាធ្វើឲ្យប៉ះពាល់ដល់ក្រពះយើងវាពោះអានេះអ្នកជាឲ្យក្រពះយើងចេញទឹកអាស៊ីតឲ្យដល់ពេលអានេះវាច្បូកច្បល់ទៅវាអត់ជាបានត្រូវរឿងរបស់វាអញ្ចឹងការរំលាយអាហារហ្នឹងមិនសូវល្អឡើងឈាមទៀតផងអ្នកដែលកើតជំងឺ stress ច្រើនហ្នឹងទៅជាអស់កម្លាំងថាលែងមានចិត្តអីនឹងប្រឹងប្រែងទៅទុនស្តេអញ្ចឹងទៅហើយបើនិយាយពី
ចាស់ជាងអាយុហើយដោយសារ stress ច្រើនហ្នឹងហើយឈឺក្បាលជាប្រចាំអញ្ចឹងមកភ្នែកទៅជាស្រវាំងអីចឹងទៅអាចឈឺស្មាឈឺកអញ្ចឹងទៅឈឺខ្នងអ្នកខ្លះទៅ stress វាមាន stress វានាំឲ្យមានពី stress មួយ stress នាំឲ្យស្គម stress មួយ stress មកឲ្យធាត់អាមកទ្របជូគូប៉ែត stress នាំឲ្យស្គមគឺថាបាក់ចិត្តពេកស៊ីអីក៏បានដាក់ទៅដូចជាអត់មានកម្លាំងកំហែងអីសោះអានឹង stress នាំឲ្យស្គមដល់ stress នាំឲ្យធាត់អានោះគឺថាអ្នកអីមិនចេញគិតតែពីកាយញាត់កាយញាត់ធ្វើអីមិនចេញកាយញាត់កាយញាត់អានឹង stress នាំឲ្យធាត់stress នឹងជួនកាលទៅដល់ពេលយើងគេងមិនលក់ពេកវាជាហេតុនាំឲ្យយើងប្រើថ្នាំច្រើនប្រើថ្នាំទៅគោគោះថ្នាក់ដល់សុខភាពប្រើថ្នាំគេងលក់ហ្នឹងណាអឺវាមានមិញនិយាយពីផ្នែករាងកាយដេកមិនលក់ដេកអីហ្នឹងទៅបើនេះវាប៉ះពាល់ដល់សញ្ញារបស់អ្នកដែលកើតជំងឺស្ទ្រេសផ្នែកអារម្មណ៍ផ្នែកផ្លូវចិត្តវិញអឺឆាប់ឆេវឆាវ sensitive វាប៉ះម្បានគឺថាប្រុងប្រាវយហ្មងតាមពិតខ្លួនឯងមិនចង់អញ្ចឹងឯងប៉ុន្តែដោយសារការងារច្រើនពេកធ្វើឲ្យនិយាយម្បានហ្មងគឺថាប៉ះប្រាវយហ្មងហើយមានដូចថាគេងដូចរកគេងចង់គេងអញ្ចឹងគេងវាមិនលក់សោះអញ្ចឹងតែហើយគ្មានកម្លាំងកំហែងនឹងប្រឹងប្រែងធ្វើការ lack of motivation ណាលេង stuck យ៉ាងហ្នឹងអឺហើយនឹងរៀងកំសត់រៀងសែតអ្នកដែលជួយចិត្តផុសនៅលើ Facebook ថ្ងៃហ្នឹងសែតណាស់ណាថ្ងៃហ្នឹងសែតណាស់ណាហ្នឹងអាហ្នឹងសត្វតាមុខសញ្ញាអ្នកកើតជំងឺ stress ហ្នឹងថ្ងៃថ្មថាជារឿងមួយដែលយើងគួររកវិធីដោះស្រាយជាមួយមិត្តភ័ក្តិជិតស្និទ្ធអីយើងជាជាងយើងបង្ហោះបង្ហាញអាហ្នឹងភាសាអង់គ្លេសហៅមនុស្ស weak emotion មានន័យថាខ្សោយអត់ចេះគ្រប់គ្រងអារម្មណ៍ខ្លួនឯងសោះហ្មងអឺហើយនឹងទៅជំងឺបញ្ញាញ័រអ្នកដែល stress យូរទៅណាហ្នឹងអឺភ័យខ្លាចចេះតែមិនរឹងមាំខ្លួនឯងចេះតែភ័យចេះតែខ្លាចអញ្ចឹងហើយអឺហើយអាចធ្វើឲ្យជាមនុស្សដែល boring ដូចថាដូចគ្មានអីចាប់អារម្មណ៍សោះហើយបើសិនជាអា stress ហ្នឹងវា overload បើនៅទៅវាច្រើនហួសអាហ្នឹងវាក្លាយទៅជាលក្ខណៈមនុស្សដែលគឺថា slon slaw ហ្មងហើយភ័យបារម្ភជានិច្ចកាលហ្មងa panic attack នឹងគឺថាធ្វើឲ្យចេះតភ័យស្លន់ស្លោអញីអញ័ររហូតដល់ញ័រដៃញ័រជើងបែកញើសសឹងស្លាប់ចឹងហ្មងអានឹងដោយសារ stress យូរពេក stress overload ហើយនឹងបារម្ភជាប្រចាំតែកាលណាយើងសំអា stress នឹងយូរទៅវាអាចមានបញ្ហាចឹងហើយ
ងៃមួយថ្ងៃនឹងគិតតែមានអារម្មណ៍គឺថា pressure អាសម្ពាធនឹងខ្លាំងទៅខ្លាំងទៅខ្លាំងទៅថារអរើខ្លួនមិនរួចទេកាលណាយើងមានអាបន្ទុកអា stress នឹងយូរពេកហើយអាចនាំទៅជារឿងផឹកស្រាហើយនឹងប្រើថ្នាំញៀនអញ្ចឹងដូចថាបាក់ចិត្តពេកទៅផឹកស្រាទៅប្រើថ្នាំញៀនដើម្បីបំបត្តិទុកនឹងផឹកស្រាដើម្បីបន្លប់ទុកនឹងប៉ុន្តែពិតទៅទុកវានៅតែទុកអា stress វានៅតែ stress នឹងប៉ុន្តែនឹងជាលក្ខណៈនៃមនុស្ស stress overload បានន័យថា stress ខ្លាំងពេកឯដែលនាំឲ្យមនុស្សទៅផឹកស្រាដើម្បីបំបត្តិអាភាពស្មុគស្មាញនឹងអាពេទ្យមិន suggest មិនផ្ដល់យោបល់ទេពេទ្យបើមានបញ្ហាផ្លូវចិត្តគេហាមមិនឲ្យទៅផឹកស្រាមិនឲ្យទៅប្រើគ្រឿងញៀននេះពីព្រោះវាគ្រោះថ្នាក់ណាស់ហើយអ្នកនឹងវាទៅជារឿងដូចថាចេះតែស្មានតែប្រទេសតែបារាអ្នកដែល stress ច្រើនពេកនឹងវាចេះតែភ័យចឹងទៅស្មានតិចចេះទៅតិចចុះទៅទៅជាអាចទៅជារឿងជក់បារីអាចទៅជាកើតជំងឺធ្លាក់ទឹកចិត្តទៅទៀតហើយអាចនាំឲ្យដកខ្លួនចេញពីសង្គមមនុស្សពីគ្រួសារនឹងដោយសារជំងឺ stress ខ្លាំងពេក stress overload ចឹងមានវិធីសាស្ត្រខ្លះដែរដែលអាចជួយយើងកាត់បន្ថយជំងឺ stress ហ្នឹងកុំឲ្យវានៅក្នុងខ្លួនយើងច្រើនពេកវាមានលាយទាំងវិធីសាស្ត្រសម័យបច្ចុប្បន្ន modern នឹងហើយនឹងវិធីសាស្ត្រយូរវែងមកតាមផ្លូវសាសនាបើនៅក្នុងប្រមាញ់នេះគឺមាន yoga អញ្ចឹងក្នុងពុទ្ធសាសនាមាន meditation សមាធិអញ្ចឹងហើយប៉ុន្តែអ្វីដែលយើងអាចយកទៅប្រតិបត្តិជាប្រចាំនឹងយើងគិតថារឿងជីវិតហ្នឹងវាមានរឿងអញ្ចឹងតែរឿងបញ្ហាវាជួបហើយរឿងល្អខ្លះអាក្រក់ខ្លះហើយយើងកុំសឹកស្ពាយរឿងអាក្រក់ស្មុគស្មាញនឹងច្រើនពេកប្រឹងធ្វើការបានប្រហែលយកប៉ុណ្ណឹងអា positive attitude ហ្នឹងយើងសប្បាយចិត្តអ្វីដែលយើងមានអ្វីដែលយើងបានអ្វីដែលយើងធ្វើការកើតហ្នឹងហើយយើងរៀនទទួលស្គាល់ការពិតណាសំបីខាងផ្លូវពេទ្យចិត្តសាស្ត្រផ្លូវលោកនឹងក៏គេឲ្យអញ្ចឹងឲ្យចេះទទួលស្គាល់ការពិតអញ្ចឹងទៅឲ្យមើងម៉ាត់ក្នុងការងារប៉ុន្តែកុំឲ្យaggressive ឬថោកឲ្យឆោងឲ្យឆាំងឆោងឲ្យឆាំងនឹងវានាំឲ្យយើងទម្លាប់ឲ្យឆោងឲ្យឆាំងទៅយើងក៏ stress អ្នកនៅក្បែរយើងកូនចៅយើងនឹងក៏ stress ដែរexercise ហាត់ប្រាណក៏នាំឲ្យយើងធូរស្បែកដែរខ្ញុំបានញោមប្រុសម្នាក់នោះគាត់ធ្វើការងារធំហ៎ហើយគាត់បានអវ៉ាតពីគ្រូរបស់គាត់មកថាហត់ការងារមិនក៏ដល់កុំភ្លេចត្រូវទៅហាត់ប្រានអញ្ចឹងគាត់ធ្វើតាមគ្រូរបស់គាត់ទៅធ្វើការងារហត់មិនក៏នៅហាត់ប្រដោះហាត់ប្រានទីក្បួនបែតគឺធ្វើវាចេញសារជាតិពុលនឹងទៅទៅសៃឈាមរត់បានល្អអា stress នឹងក៏វាធូរតាមនឹងដែរអឺហូបអាហារមុំសំរុំកុំច្រើនពេកហើយក៏ហូបឲ្យទៀងទាត់ពេលវេលាធម្មតាហើយហូបអាហារណាដែលវាមានប្រយោជន៍កុំជាកាយញាត់អារឿងអាហារអត់ប្រយោជន៍ទៅប្រេះទៅផ្ដាស់ធ្វើឲ្យកើត stress វិញអានឹងច្រើនពេករឿងពេលវេលាកុំចេះទៅទុកការងារចោលដល់ពេលចុងក្រោយស្លន់ស្លោធ្វើអាណាទុកអាណាហ្នឹងក៏នាំឲ្យមានបញ្ហាដែរ
ហើយបើឧទាហរណ៍ថាការងារនឹងគេចេះតែស្នើគេចេះតែត្រូវការយើងពេកហើយយើងចេះតែ yes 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 ជួយគេរហូតអញមិនមែនថាមិនឲ្យជួយណាយើងជួយប៉ុន្តែតាមសមត្ថភាពដែលយើងអាចធ្វើទៅបានបើយើងដាក់បន្ទុកលើខ្លួនឯងខ្លាំងពេកអានឹងគ្រោះថ្នាក់គ្រោះថ្នាក់ខ្ញុំកណ្ដាលសមត្ថភាពក៏ធ្លាប់មានបញ្ហាខ្លួនឯងដែរដោយសារអ្នកនេះគ្រប់រោអ្នកនោះគ្រប់រោដល់ពេលរោយើងពេកយើងវាយាប់កម្លាំងយើងទៅអត់រួចហើយអានឹងជាហេតុនាំឲ្យកើតស្រេចអញ្ចឹងពេលខ្លះទៅគូសុំ20ទោសអញ្ចឹងហ្មងទៅដោយសារយើងអត់មានពេលវេលាគ្រប់គ្រាន់អញ្ចឹងតែអញ្ចឹងអានឹងពេលខ្លះក៏យើងសុំ20ទោសដោយស្មោះត្រង់អញ្ចឹងពេលមានពេលសម្រាកខ្លះអាត្មាធ្លាប់ជួបអ្នកដែលធ្វើការងារមួយអាទិត្យ7ថ្ងៃអត់សម្រាកសោះនឹងគ្រោះថ្នាក់មែនទែនបានលុយប៉ុន្តែចុងក្រោយភ្នែកឡើងរូងក្រហមខ្មៅអស់ហើយស្មឺស្មឺអត់សบายចិត្តអីគេកើតទេគាត់ថារោបានមិនរោមរោសក់មិនឃើញអញ្ចឹងបានថាបើអាចមានពេលសម្រាកមានពេលគេងមានពេលដើរទៅនេះទៅនោះខ្លះទៅហើយនឹងគេងឲ្យបានគ្រប់គ្រាន់អា stress នឹងវាមានបញ្ហាវានាំឲ្យគេអត់គ្រប់អត់គេអត់គ្រប់វាមានបញ្ហានាំឲ្យ stress ថែមអញ្ចឹងវាកូនមាន់និងមេមាន់នឹងវាវិលតគ្នាអញ្ចឹងហើយអានឹងតាមក្បួនពេទ្យក្តីតាមក្នុងពុទ្ធសាសនាក្តីគឺគេហាមសុំគុំឲ្យរត់រោគ្រឿងសវឹងរត់រោគ្រឿងញៀននឹងមិនបានឯអានឹងធាក់ទម្លាក់យើងឲ្យធ្លាក់ជ្រោះហ្មងធ្លាក់នរកហ្មងតែយើង stress ស្មុគស្មាញហើយយើងទៅផឹកទៀតអានឹងជន់អានឹងបើនិយាយពីថានិយាយពីទឹកខ្មុំវិញវាលាយថ្នាំពឹសហើយដល់យើងផឹកយើងវាសុបាយផឹកទឹកថ្នាំពុទឹកខ្មុំនោះវាផ្អែមប៉ុន្តែវាមានថ្នាំពឹសនៅនឹងអញ្ចឹងយើងពុលស្លាប់ហើយมันអាចស្រោចស្រង់ខ្លួនឯងបានហើយរអ្នកដែលនៅជុំវិញខ្លួនកុំបើមានរឿងមានបញ្ហាកុំអោបទុកតាម្នាក់ឯងអោបទុកតាម្នាក់ឯងនឹងគ្រោះថ្នាក់ដល់សុខុមាលភាពជីវិតយើងខ្លាំងមែនតើអ្នកខ្លះមានរឿងអីគឺអោបទុកមានរឿងអោបទុកមានរឿងអោបទុកអានឹងគ្រោះថ្នាក់អត់អាចអត់កុំបិទទ្វារថារឿងអញមានតែអញអ្នកដោះស្រាយបានគេដោះស្រាយបានកុំមើលមិត្តភក្តិណាចិត្តស្និទ្ធនិយាយប្រាប់អីទៅគង់គេអាចជួយតាមវិធីសាសនាដែលគេអាចជួយបានប៉ុន្តែកុំបិទទ្វារហើយបើថាវាធ្ងន់ធ្ងរទេត្រូវទៅជួបលោកគ្រូប៉ែតឆ្នាំគេងលក់អីអីចឹងទៅហើយមួយទៀតបើសិនជាអាចកុំសិតstandard of living មានន័យថាការរស់នៅនឹងកុំឲ្យវាគូថាអញត្រូវតែល្អដូចគេអញត្រូវតែប្រសើរដូចគេអញត្រូវតែមានមុខមានមាត់ដូចគេអញត្រូវតែស្អាតល្អដូចគេអញត្រូវតែចូលហាងទំនើបដូចគេកុំគិតប៉ណ្ណឹងប្រជែងខ្លួនឯងអញ្ចឹងពេកគិតប៉ណ្ណឹងប្រជែងខ្លួនឯងពេកអានឹងអត់អាចបានសោះបានទេអញ្ចឹងយើងរីករាយនឹងសមត្ថភាពនឹងអ្វីដែលយើងអាចធ្វើទៅបានអានឹងក្នុងធម៌លោកហៅសន្តោសហើយនឹងព្យាយាមបើបញ្ហា stress ក្នុងខួរក្បាលកុំនៅម្នាក់ឯង
ជួបជាមួយអ្នកនេះទៅជាមួយអ្នកនោះជជែកពិភាក្សាទៅហូបនេះហូបនោះអញ្ចឹងចុះទៅមើលប្រៃប្រឹក្សាអីចឹងទៅមានពេលមកស្ដាប់ធម៌មកវត្តមកវាមានកន្លែងដូចថាស្ងប់ស្ងាត់ល្អទៅធ្វើសមាធិត្នេះត្នោះចឹងហើយមានពេលល្អគុំនៅគុំនៅស្តាក់នៅអ្នកឯងនឹងមិនស្រួលទេស្ដាប់ក្នុងមកបែរមករឿងពុទ្ធសាសនាវិញគឺថាត្រូវមានស្មារតីជាប្រចាំកុំឲ្យអា stress កុំឲ្យអាស្មុគស្មាញនឹងវាមកជន់ឈ្លីសន្ធិដ្ឋនៅក្នុងចិត្តយើងយូរពេកឧទាហរណ៍ថាមានអង់គ្លេសហៅ mindfulness ខ្មែរយើងហៅសតិឬក៏ស្មារតីនឹងតាមដានចិត្តរបស់យើងនឹងជាប្រចាំទៅដេកដើរឈរអង្គុយក៏ដឹងថាអញគិតអីក៏ដឹងថាអញធ្វើអីក៏ដឹងថាអញទៅណាក៏មកឲ្យចូលក្នុងកន្ទប់ហើយស្លើមិនដឹងថាទៅរកអីហើយចូលក្នុងបន្ទប់ទឹកទៅគិត100រឿងហើយមិនដឹងថាឯងនឹងកំពុងតែធ្វើអីទេហើយអាហ្នឹងបដែតបដោយអញ្ចឹងនាំឲ្យកើត stress ហើយតាមានតែយើងបដោយចិត្តយើងអញ្ចឹងបាននៅក្នុងធម៌សតិប្រធានសតនៅទេប្រធានសូត្រនោះព្រះអង្គឲ្យមានស្មារតីគ្រប់ឥរិយាបថទាំងពួងដេកដើរឈរអង្គុយអីទាំងអស់ហ្នឹងដើម្បីជៀសវាងកុំឲ្យខ្លែងវិញពីចិត្តនឹងវារត់តេនតៃកុំឲ្យខ្លែងវាដាច់ខ្សែអញ្ចឹងតាមដានមើលវាស្មារតីនឹងតាមឲ្យមានពេលធ្វើសមាធិដង្ហើមចេញដង្ហើមចូលអានាបាណសតិនឹងក្តីឬក៏មេត្តាភាវនាក្តីយើងជាប្រចាំអញ្ចឹងតែពេលមានពេលទំនេរស្ដាប់ធម៌ស្ដាប់អាននៅជាមួយអ្នកណាដែលមានស្មារតីរឹងប៉ឹងជាមនុស្សមិនស្មុគស្មាញជាមនុស្សដូចថានាំរឿងសប្បាយរីករាយយើងច្រើនទៅនៅក្បែរអ្នកនឹងកុំសូវនៅជាមួយអ្នកណានាំរឿងស្មុគស្មាញក្តៅក្រហាយនិយាយរឿងអត់ប្រយោជន៍អាឯងស្មុគហើយគេនាំមករឿងស្មុគមកទៀតវារឹតតែស្មុគថែមហ្នឹងអញ្ចឹងតើឡាយើងរៀបចំអាយបតទាំងផ្លូវកាយមានន័យថាការរស់នៅនឹងទាំងសុខភាពផ្លូវកាយហាត់ប្រាណហូបចុកសម្រាកសម្រានទាំងមនុស្សដែលយើងសេពគប់ជាមួយមនុស្សល្អមានគុណធម៌មានភាពវិជ្ជមាននៅក្នុងចិត្តច្រើននាំរឿងល្អល្អមកនៅជាមួយខ្លួនយើងច្រើននិយាយនេះមិនបានន័យថាឲ្យរើសអើងមិនចង់រាប់អានមនុស្សអក្រក់មនុស្សអីទេក៏យើងស្រឡាញ់យើងរាប់អានយើងប៉ុន្តែថាយើងមើលថាអ្នកណាដែលអាចធ្វើឲ្យជីវិតយើងបានកុំកើងរុងរឿងបានសុបាយផ្លូវកាយផ្លូវចិត្តហ្នឹងហើយបើយើងអាចមានសមត្ថភាពជួយគេបានក៏ជួយទៅអ្នកដែលយើងគិតថាទុនខ្សោយយើងជួយដោយអនុគ្រោះអាហ្នឹងអត់អីទេមិនអីប៉ុណ្ណឹងកុំឲ្យនៅក្បែរអ្នកដែលនាំរឿងក្តៅក្រហាយស្មុគស្មាញយើងវាក្តៅក្រហាយវាស្មុគស្មាញដែរហើយសម្បីបរិស្ថាននៅជុំវិញកន្លែងដីកន្លែងពួនកន្លែងធ្វើការហើយធ្វើការយូរពេកហ្នឹងក៏នាំមានបញ្ហាដែរទៅហូបបាយហូបទឹកដើរទៅកុំឲ្យគេទិញមកហូបយើងមកហូបក្នុងបន្ទប់ធ្វើការទៀតអាហ្នឹងគួរថ្នាក់ដូចស្អីយើងអត់មានបានបញ្ចេញកម្លាំងកាយអីសោះអញ្ចឹងអា stress ហ្នឹងវានៅជាមួយយើងហើយនឹងផ្លូវចិត្តរបស់យើងឧស្សាហ៍អានសិភៅអប់រំចិត្តអានសិភៅផ្នែកលើកទឹកចិត្តខ្លួនឯងអានសិភៅធម៌អានសិភៅជីវិតអ្នកប្រាជ្ញ
ជីវិតអ្នកតស៊ូប្រឹងប្រែងការលំបាកយើងរៀនសូត្រពីគាត់ទៅយើងមានស្មារតីរឹងប៉ឹងហើយការធ្វើសមាធិការចម្រើនចិត្តហ្នឹងជារឿងល្អមែនតើក្នុងការពង្រឹងស្មារតីកុំឲ្យកើតជំងឺ stress ច្រើនយើងស្មានគិតទៅត្រឡប់ទៅត្រឡប់មកផ្នែកវិទ្យាសាស្ត្រផ្នែកពេទ្យក្តីយូរយូរទៅយូរមកពឹងផ្អែកគ្នាទៅវិញទៅមកហើយពុទ្ធសាសនាមានតួនាទីសំខាន់មែនតើក្នុងការជួយផ្នែកនឹងជួយការសង្គ្រោះផ្លូវចិត្តនឹងឃើញសប្តាហ៍ថ្ងៃនឹងមានស្ថាប័នផ្សេងៗបាននិមន្តព្រះសង្ឃឲ្យចូលរួមក្នុងការអប់រំផ្លូវចិត្តខ្ញុំក៏សប្បាយចិត្តដែរដោយសារឃើញមានការយកចិត្តទុកដាក់ទៅខាង UNDP ក៏មានទៅខាងធនាគារក៏មានទៅខាងកន្លែងកាហ្វេក៏មានពីព្រឹកមិញទៅហាងកាហ្វេគេមានទៅមានអ្នកចូលរួម30 40នាក់អីចឹងទៅហើយតាមស្ថាប័នផ្សេងផ្សេងនឹងឃើញថាមានការយកចិត្តទុកដាក់ច្រើនហើយឃើញថាពុទ្ធសាសនាជួយផ្នែកស្មារតីដល់ប្រជាជននឹងច្រើនណាស់ហើយតាមពិតទៅធម៌នឹងជាថ្នាំជួយព្យាបាលជួយរំដោះទុក្ខមនុស្សពុទ្ធត្រាស់ដឹងធម៌ឡើងនឹងដោយសារឃើញមនុស្សកើតទុក្ខពេកអញ្ចឹងព្រះអង្គរកវិធីសាស្ត្រដើម្បីជួយរំដោះទុក្ខមនុស្សនឹងហើយ stress ក្តីជំងឺធ្លាក់ទឹកចិត្តក្តីបញ្ហាស្មុគស្មាញមួម៉ៅក្តៅក្រហាយក្តីវាជាបាបមួយដែលធ្វើឲ្យមនុស្សកើតទុក្ខបច្ចុប្បន្នមិនចាំបាច់ធ្លាក់នរកធ្លាក់ប្រែទៅណាទេបច្ចុប្បន្នហ្នឹងធ្លាក់នរកធ្លាក់ប្រែតែម្ដងខ្ញុំគណៈអាចមានពេលអាន comment បងប្អូនតិចបើមានពេលហ្នឹងហើយចង់ឲ្យចិត្តស្ងប់ធ្វើដូចម្តេចអើយសួរមកសំណួរនេះឆ្លើយមួយអាទិត្យមួយខែឆ្លើយអស់ទេឈ្មោះអាដាដានេះតើព្យាយាមស្ដាប់ធម៌ស្ដាប់អាប្រឹងប្រែងអប់រំចិត្តសែកគប់នឹងល្អអានសិភៅមើលអត្ថបទមើលក្នុង Facebook ហ្នឹងក៏មើលរឿងដែលនាំឲ្យចម្រើនចិត្តច្រើនកុំឲ្យមើលរឿងអត់ប្រយោជន៍អត់បានការអីច្រើនពេកក៏នាំឲ្យយើងកើតជំងឺ stress ដែរ purpose purpose social media ច្រើនហ្នឹងក៏នាំឲ្យកើតជំងឺ stress ដែរកុំសូវច្រើនពេកមើលតើមានសំណួរអីទេនេះឈ្មោះអូនស្រីសាយ៉ាទីថាគាត់មាន stress ច្រើនប៉ុន្តែមិនបង្ហាញឲ្យអ្នកនៅជុំវិញស្ដាប់ទេយកតែរឿងសប្បាយសប្បាយឲ្យគេស្ដាប់អានឹងមានជំងឺមួយប្រភេទភាសាបច្ចេកទេសហៅ mass depression មានន័យភាសាខ្មែរថ្មបកប្រែខ្លះផ្លូវការថាជំងឺអ្នកកើតទុកមុខស្រស់អ្នកនឹងនៅមុខគេមុខឯងនឹងអូសប្បាយរីករាយក្អាក់ក្អាយប៉ុន្តែនៅក្នុងចិត្តនឹងក្រៀមក្រំស្វិតស្រពូនហើយសបោដែរមនុស្សប្រភេទហ្នឹងអញ្ចឹងរឿងលាក់ mass depression មានន័យថាមនុស្សនឹងពាក់ម៉ាស់អត់ឲ្យគេឃើញមុខមាត់ពិតទេអាហ្នឹងក៏អាចគ្រោះថ្នាក់ដែរថាមានធ្លាប់ជួបអ្នកដែលមានវិបត្តិនឹងគាត់គាត់មានរឿងអីខិបខិបខិបទុកតម្នាក់ឯងចុងក្រោយគាត់ធ្លាក់ក្រឹបធ្លាក់ជ្រោះប្រហែលមិនធ្លាក់ធម្មតាសូម្បីតែលើកសភាដួសបាយហូបខ្លួនឯងគូដួសអត់បានគូឈុំខាងមុំម៉ាំងទុនស្តេទៅវាទុនទាំងចិត្តទុនទាំងកាយ
ចឹងអាហ្នឹងបើអាចមានបញ្ហាតានតឹងក្នុងផ្លូវចិត្តអីកុំលាក់ល្អរមិត្តភ័ក្តិណាដែលនៅក្បែរអាចពិគ្រោះយោបល់បានជារឿងមួយបើកផ្លូវចោះទម្លុះអាសេចក្តីទុកហ្នឹងឲ្យអ្នកដទៃបានដឹងទៅយើងវាធូរស្បើយខ្លះហើយយ៉ាងកុំនៅម្នាក់ឯងកុំលាក់ទុករឿងហ្នឹងអូនេះប្អូនបងប្អូនបងណាខីវ៉ាន់ឌីនេះថារៀនធ្វើបន់ទៅសប្បាយចិត្តអាហ្នឹងល្អមួយអាហ្នឹងជាវិធីសាស្ត្រមួយដូរអារម្មណ៍ពីរឿងបញ្ហា stress ស្មុគស្មាញធ្វើឲ្យមនុស្សហ្នឹងទៅជាសប្បាយពេលឃើញជូនគេទៅគេក្មេងខ្មាងសប្បាយសើចក្អាក់ក្អាយឃើញគេរួចផុតពីទុក្ខទៅយើងវាសប្បាយចិត្តដែរអាហ្នឹងមិនមែនចាំបាច់តែពុទ្ធសាសនាអ្នកនិយាយចឹងទេនៅអាមេរិកសាលាមួយធ្វើការស្រាវជ្រាវចំពោះនិស្សិតគេឲ្យនិស្សិតលុយ20ដុល្លារអឺនិស្សិតហ្នឹងអាចមានជ្រើសរើសបានទៅទិញពីសាហូបក៏បានទៅយកទៅជួយអ្នកក្រីក្រ charity សប្បុរសធម៌ក៏បានដែរពេលចប់គេហៅសិស្សទាំងពីរក្រុមហ្នឹងមកសួរថាតើអ្នកណាមួយដែលសប្បាយចិត្តយូរជាងគេអ្នកយកទៅទិញពីសាហូបយកលុយទៅទិញពីសាហូបឬក៏យកលុយទៅជួយអ្នកដតីជាលទ្ធផលអ្នកដែលយកលុយទៅជួយសង្គ្រោះអ្នកដតីត្បិតថាមិនបានអីហូបប៉ុន្តែសប្បាយចិត្តសប្បាយចិត្តយូរជាងអ្នកដែលទិញពីសាហូបអញ្ចឹងបានជាលទ្ធផលពួកអ្នកវិទ្យាសាស្ត្រហ្នឹងថាបើកើតជំងឺ stress បើកើតជំងឺស្មុគស្មាញកុំនៅម្នាក់ឯងដើរទៅក្រៅទិញនេះទិញនោះឲ្យគេឲ្យឯងទៅអ្នកនឹងបានធូរចិត្តដែរអាថាម៉េចចេតនិកអេអឺអ្នកវិទ្យាសាស្ត្រយូរយូរមករកឃើញមកក្បែរតធធវិញហ្នឹងអូមានញោមនៅអឺខាងឡាប់ស៊ីសអូនៅអាលម៉ង់អឺនេះមានបងប្អូនយើងម្នាក់ថាខ្ញុំកណាត់ដេកមិនលក់សោះក្នុងគ្រួសារមិនមានបញ្ហាអីឲ្យពិបាកទេតែមិនដឹងដូចម្តេចបានដេកមិនលក់អឺឈ្មោះវឿនម៉ាលីនរឿងដេកមិនលក់អឺវាអាចតាក់ទងនឹងរឿងបញ្ហាសុខភាពផ្លូវកាយមើលទៅថាអ្នកនឹងមានបញ្ហាក្រពះមានបញ្ហាពោះវៀនអឺឬក៏ឈឺអីណាមួយអានឹងគូក្បាលអ្នកបើជាពិសេសក្ពះពវៀននឹងក្តៅក្បាលរហូតគេអត់ងាយលក់អីអញ្ចឹងប្រយ័ត្នប្រយែងបើមានជំងឺព្យាបាលជំងឺហើយស្រួលបួលហើយប្រាប់ខ្លួនឯងផងថាអើឈឺឈឺព្យាបាលឡតាយ៉ាអីទេទៅជួបពេទ្យតាកុំឲ្យវាបោកផ្សំគ្នាតែបោកផ្សំជាមួយជំងឺកាយផងជំងឺចិត្តផងអាហ្នឹងធ្ងន់ធ្ងរអឺអាហ្នឹងនិយាយពីជំងឺផ្លូវកាយដែលអនុញ្ញាតឲ្យគេមិនលក់មួយទៀតអាបញ្ហាផ្លូវចិត្តគិតច្រើនស្មុគស្មាញការងារ stress ច្រើនពេកអឺបញ្ហាក្នុងគ្រួសារបញ្ហាលុយកាក់ច្បាក់លុយគេអីសពគ្រប់ទាំងអស់ហ្នឹងអាហ្នឹងក៏ជាហេតុនាំឲ្យគេមិនលក់ដែរបញ្ហាផ្លូវចិត្តគិតច្រើនហើយអឺអាហ្នឹងត្រូវរៀនលះខ្លះរៀនកាត់ខ្លះហើយរៀនធ្វើ meditation សមាធិខ្លះស្មើជួបមានបងអូនស្រីម្នាក់ដែរនៅបញ្ញាសាស្ត្រគាត់គេមិនលក់ហ្នឹងហើយយូរយូរទៅរៀងស្គមរៀងដូចថាលែងមុខលែងស្រស់ហ្នឹងគេមិនគ្រប់ហ៎អញ្ចឹងថ្មក៏ឲ្យបងអូនហ្នឹងសាកល្បងធ្វើមេត្តាភាវនាកាវិធីសាស្ត្រធ្វើឲ្យចិត្តត្រជាក់ហ្នឹងអឺការ
ផ្ដើមសេចក្តីស្រឡាញ់ខ្លួនឯងថ្មយកគូការពីគម្ពីរសុទ្ធមៈមកបើណាយកខ្លីមិនបានយកវែងទេអហង្សុកិតោហោមិនិទុក្ខោហ្នឹងថាសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខហ្នឹងឲ្យគាត់សូត្រពេលមុនគេង5នាទីហើយនឹងពេលភ្ញាក់ពីគេង5នាទីហើយក្នុងមួយអំឡុងពេលហ្នឹងឲ្យគាត់ព្យាយាមរំលឹកពាក្យហ្នឹងរឿយរឿយសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខហ្នឹងពាក្យក្នុងវិសុទ្ធិមគ្គហ្នឹងវែងជាងហ្នឹងបើខ្ញុំកណាយកពាក្យខ្លីហ្នឹងមកសូមខ្ញុំបានសុខរួចផុតពីទុក្ខកុំឲ្យមានកម្មពៀរកុំឲ្យមានវិរិយអីចឹងទៅមូលកុំឲ្យចិត្តនឹងវាវល់វាចិត្តនឹងវាផ្ដោតទៅលើតារឿងនឹងរឿងតិចរឿងសេចក្តីល្អក្នុងចិត្តនឹងទៅនាងនឹងចាប់ផ្ដើមរឿងតិចចិត្តឆាប់គេងលក់អាត្មាធ្វើការពិសោធន៍នឹងរយៈពេល10ថ្ងៃឲ្យប្អូននឹងសាកល្បងធ្វើហើយបានកម្រិតទី1ត្រូវចេះស្រឡាញ់ខ្លួនឯងសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខនឹងឲ្យតិចខ្លួនឯងហើយបានកម្រិតទី2សូមឲ្យសពសត្វទាំងអស់បានសុខរួចផុតពីទុក្ខអញ្ចឹងឃើញគាត់បានគេងបានស្រួលតែដោយសារគាត់មុននឹងគេងនឹងចិត្តគាត់ស្ងប់មិនសូវគិតអីច្រើនប៉ុន្តែបើថាមានបញ្ហាធ្ងន់ធ្ងរគេងមិនលក់ខ្លាំងអានឹងចាំបាច់ត្រូវទៅជួបពេទ្យដើម្បីអាចឲ្យពេទ្យជួយឲ្យថ្នាំអីប៉ុន្តែថ្នាំច្រើនពេកក៏អាចជួបបញ្ហាក្នុងខ្លួនដែរអញ្ចឹងថ្នាំជួយពីខាងក្រៅអាស្ថានភាពផ្លូវចិត្តការអប់រំចិត្តជួយពីខាងក្នុងអាមជួបញាតិញោមច្រើនដែរគាត់ថាឥឡូវរហូតដល់ពេលឥឡូវហ្នឹងគាត់ថាសឹងថាឈប់ប្រើថ្នាំបានហើយដោយសារគាត់គ្រប់គ្រងចិត្តគាត់ខ្លួនគាត់បានប៉ុន្តែហ្នឹងត្រូវការពេលវេលាមិនអាចធ្វើម្ដងឲ្យបានទេហើយជាប្រចាំហ្នឹងហើយនេះមានប្អូនស្រីមួយថាលោកគ្រូតើផ្លូវចិត្តអាចព្យាបាលដោយធម៌ធ្វើអំពើល្អអាចជាទេអឺវាផ្សំគ្នាឧទាហរណ៍ថាបើផ្លូវចិត្តយើងនៅល្មមទេយើងអាចអប់រំណែនាំស្ដាប់ធម៌ស្ដាប់អាធ្វើសមាធិកាត់បន្ថយការជាប់ជំពាក់ហួងហែងកាត់បន្ថយរឿងអតីតកាលហួសហើយក៏លះបង់កាត់ចោលទៅគូកំភៃកំព្រួយកំបារម្ភរឿងស្អែកឡើងជួបរឿងអីដោះស្រាយរឿងនឹងទៅរឹងមាំអញ្ចឹងប្រាប់ខ្លួនឯងយូរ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 ទៅអានឹងកាត់បន្ថយជំងឺបានហើយបើបើថាវាខ្លាំងពេកត្រូវតែជួបមួយលោកគ្រូពេទ្យដើម្បីលោកគ្រូពេទ្យជួយឲ្យថ្នាំអីអីអញ្ចឹងទៅហើយលោកពេទ្យបើមិនទាន់ដល់ពេលដែលគាត់ឲ្យថ្នាំគាត់នៅតែបញ្យលណែនាំអញ្ចឹងហើយបើឧទោថាមានបញ្ហាក្នុងគ្រួសារប្តីប្រពន្ធអត់អាចព្យាបាលតែប្រពន្ធមួយបានទេត្រូវហៅទាំងប្តីនឹងមកព្យាបាលដែរប្រាប់តែប្រពន្ធនឹងមានបញ្ហាអញ្ចឹងចេះប្តីនឹងត្រូវតែជួយហើយបើក្នុងគ្រួសារនឹងមានមនុស្សណាម្នាក់មានបញ្ហាផ្លូវចិត្តនឹងតលទាំងអស់គ្នានឹងដឹងថាអូគាត់មានបញ្ហាអញ្ចឹងហើយហើយអញកុំធ្វើអីឲ្យគាត់ទាស់ចិត្តព្រោះអ្នកដែលអត់ដឹងនឹងដែលធ្វើឲ្យគាត់មានបញ្ហាកាន់តែខ្លាំងនៅក្នុងភាសាបច្ចេកទេសគេហៅ family therapy មានន័យថាព្យាបាលជាលក្ខណៈគ្រួសារទាំងមូលហ្មងឧទាហរណ៍ថាបើម៉ែមានបញ្ហាផ្លូវចិត្តអឈុំអឆាំងទាំងប្តីទាំងកូនទាំងចៅក្នុងគ្រួសារនឹងត្រូវដឹងអូម៉ែអញចឹងណាឥឡូវយើងធ្វើម៉េចធ្វើម៉េចដើម្បីឲ្យម៉ែកុំឲ្យទាស់ចិត្តកុំឲ្យអីនឹងម៉ែនឹងខឹងឆេវឆាវពេកចឹងទៅហើយបើប្តីប្រពន្ធចឹងគេហៅ couple therapy មានន័យថា
ព្យាបាលតាំងពីអ្នកប្តីប្រពន្ធអញ្ចឹងអឺនេះមានបងប្រុសម្នាក់នេះម៉ៅសុភាពតែពេលមិនសប្បាយចិត្តជួនកាលអានសភៅសរសេរអសអើក៏បាត់ភាពស្មុគស្មាញហ្នឹងក៏អាចដែរអ្នកខ្លះទៅ stress ពេកគូរូមអ្នកខ្លះទៅអីអ្នកចម្រៀងអ្នកអីទេអាត្មាមិននេះទេគេអីចឹងទៅក៏ពេលខ្លះក៏នេះដែរប៉ុន្តែហ្នឹងយើងទៅលាក់ខ្លួននៅកន្លែងហ្នឹងម្ដងម្កាលចឹងទៅប៉ុន្តែផ្លូវចិត្តយើងសំខាន់យើងត្រូវបើយើងចំណងចំណុចចិត្តអីយើងធ្វើអីហ្នឹងទៅវាសប្បាយចិត្តវាភ្លេចអា stress ហ្នឹងហើយបាទយើងត្រូវក៏ត្រូវស្វែងយល់ពីស្ថានភាពផ្លូវចិត្តរបស់យើងដែរអូមានដុំសម្បូរថាបើកើត stress ពីកន្លែងធ្វើការហ្នឹងតើធ្វើយ៉ាងម៉េចគួរឲ្យឈប់ឬក៏ផ្លាស់ប្ដូរកន្លែងអាហ្នឹងវានៅលើខ្លួនយើងដែរបើឧទាហរណ៍ថាវាមានបញ្ហារវាងអ្នកធ្វើការដូចគ្នាឬក៏មេឬក៏អីហ្នឹងយើងយើងគិតមើលថាតើយើងអាចសម្របខ្លួននៅកន្លែងហ្នឹងធ្វើការងារបន្តទៅទៀតដោយគ្មានបញ្ហាបានទេប៉ិនមើលថាវាស្ថានភាពវាដុនដាបខ្លាំងពេកយើងត្រូវសួរខ្លួនឯងថាយើងអាចទ្រាំទ្របានទេបើថាមិនបានទេយើងចេញដោយសន្តិភាពសន្តិវិធីចឹងទៅហើយអាចរកកន្លែងណាដែលគិតថាវាអាចមានផលប្រយោជន៍ទាំងសេដ្ឋកិច្ចផលប្រយោជន៍ទាំងផ្លូវកាយផ្លូវចិត្តដល់យើងចឹងហើយថាមិនហ៊ានសន្ធានថាម៉េចទេតាមការសម្រេចចិត្តផ្ទាល់ខ្លួនចុះហ្នឹងហើយបើមានបញ្ហាបាក់ផ្លូវចិត្តអីក៏អាចស្ដាប់ធម៌ស្ដាប់អាមមើលតាមវិទ្យុក្តីតាម Facebook ក្តីឬក៏ download app ទៅឬក៏ស្ដាប់សំឡេងធម៌ហ្នឹងពេលណាទៅនេះក៏ស្ដាប់ទៅអាចជួយដែរហើយការធ្វើសមាធិក៏ជួយបានច្រើនដែរអអញ្ចឹងខ្ញុំកណាត់ថាភាពមិនបានចូលរួមវិញឆ្ងាយអីទេគ្រាន់តែយល់ដោយសារជំងឺ stress នេះវាជាជំងឺទំនើបកើតលើមនុស្សទំនើបតែប៉ុន្តែ stress នឹងវាកើតពេលណាក៏វាកើតដែរប៉ុន្តែរាល់ថ្ងៃហ្នឹងវាដល់ពេលបច្ចេកវិទ្យាក៏វាខ្ពស់វាហើយដល់ការងារក៏វាច្រើនបញ្ហាប្រឈមនឹងក៏វាស្មុគស្មាញអញ្ចឹងវាធ្វើឲ្យមនុស្សកើតជំងឺ stressអញ្ចឹងយើងអាចរៀបចំផ្លូវកាយផ្លូវចិត្តរៀបចំអាយុបរស់នៅនឹងឲ្យបានសមរម្យទាំងម្ហូបអាហារទាំងដេកទាំងពួនទាំងពេលវេលាធ្វើការងារនឹងកុំឲ្យវាជន់គ្នាកុំឲ្យវាច្រើនពេកបើច្រើនពេកត្រូវដកត្រូវកាត់ត្រូវលះខ្លះហើយព្យាយាមស្ដាប់ធម៌ស្ដាប់អាព្យាយាមធ្វើសមាធិព្យាយាមសេពគប់ជាមួយមនុស្សល្អព្យាយាមផ្ដល់កម្លាំងចិត្តឲ្យខ្លួនឯងព្យាយាមរៀនទទួលស្គាល់ការពិតនៃជីវិតតែជីវិតនឹងវាមានល្អវាមានអាក្រក់វាមានចំណេញវាមានខាតវាមានគេសរសើរវាមានគេនិន្ទាជារឿងធម្មតានៃជីវិតនឹងអញ្ចឹងពធនឹងប្រាប់អញ្ចឹងឲ្យយើងរៀនទទួលស្គាល់ហើយយើងមានសេចក្តីសន្តោសមានន័យថាយើងព្រមទទួលតាមសមត្ថភាពដែលយើងធ្វើទៅបានមិនមានពេលវេលាអាចទៅធ្វើសមាធិបានឧទាហរណ៍នៅកន្លែងត្រង់មន់ត្រង់ទីនៅអីបាត់ដបងឬក៏នៅកំពង់ចាមគេមានវគ្គសមាធិ10ថ្ងៃអីចឹងឬក៏កន្លែងណាមានការបង្រៀនសមាធិហ្នឹងយើងចូលទៅសាករៀនលបងដើម្បីអប់រំចិត្តរបស់យើងហើយ
ស្ដាប់ធម៌ឲ្យច្រើនរៀនកាត់បន្ថយការឆេវឆាវយើងមានស្មារតីការចំណាយនន្ទាឈ្នានេះច្រើនការភ័យព្រួយបារម្ភនឹងរៀនកាត់អានឹងយូរទៅអានឹងយើងអាចកាត់បន្ថយភាពស្មុគស្មាញតាមផ្លូវចិត្តនឹងបានខ្លះខ្ញុំក៏បាននិយាយប៉ុណ្ណេះមិនអាចចូលរួមធ្វើឲ្យអ្នកទាំងអស់គ្នាបាត់ stress ទេគ្រាន់តែជាវិភាគទានមួយផ្នែកតូចតាមរយៈពធពុទ្ធសាសនាហើយនឹងតាមរយៈក្បួនពេតខ្លះចឹងទៅតាមអ្វីដែលអាត្មាចេះដឹងបានមិនថាចេះដឹងអីទាំងអស់ទេនេះអ្វីដែលអាត្មាអាចចូលរួមបានអរគុណច្រើន